ទន្លេធំក៏ដីដោះដល់តែពេលមានកូនតិចទៀតបានឆ្លងទន្លេបណ្ដោយមែនទេញាតិញោមញាតិញោមដែលលើកពាក្យឆ្លងទន្លេដែរម៉ងពីអាទន្លេធំហ្នឹងញោមបងនាំអាកូនអាដីបងដោះនោះឆ្លងទន្លេហ្នឹងទៀតទៅខ្លួនឯងមិនសឹងទៅរួចផងស្រាប់បណ្ដំនាំអាដីម្ដុំឆ្លងទន្លេទៀតញោមគិតមើលអស់ចាណាមែនទេញោមណោះញោមអើយសំសាយហត់ពេកដឹងហើយលឺកណាលរហូតសុំទោសស្មាទម្លាប់ទេតែអញ្ចឹងញោមហែលម្នាក់ឯងហែលអត់ចង់រួចណាញោមហើយបើញោមប្រុសញោមប្រុសអត់បានហែលទេណាញោមណាសុំទោសណាញោមប្រុសនៅត្រើយមកខាងទៅបោះដៃឯងអើយមកឲ្យលឿនឯងអើយមកឲ្យលឿនកពើដេញហើយមកលឿនកពើដេញហើយមកលឿនឯយើងជាម៉ែជាកូនណែហែឃើញណែញ៉ែនោមហែមែនមែនញ៉ែនោមមុននឹងបាន1ប្របាក់បណ្ណាមុននឹងបាន1តើវាវេទនាបណ្ណាមែនទេញោមណាវេទនាណាតម្រង់បាន1ហើយមិនមែនអីដូចកូនគេឥឡូវតា2ឯងគេប្រាប់ម៉ែគេថាអូបបានតែ2ហ្នឹងបានណាយាយខ្លះសម័យមុន3ទៅ10លឹះម៉ាឡូទេណា9ហ្នឹង9ណាញោម9ណាពូចពូចអាត្មាយាយអាត្មាបងអូនយាយអាត្មាសោះ3ទៅ10 2ទៅ10មកទៅ10បំបានតាពលពតសម្រាប់ចោលខ្លះមិនអីសល់ពេញប្រៃនោះបាទតែគាត់ដែលទូចណាបបាណាវេទនាណាឥឡូវគេកូន12គេថាបបាណាបបាណាអីនេះញោមហើយសម័យមុនមានខោទឹកនោមឯណាញោមម៉ាគេឥឡូវខោទឹកនោមដោះគេក៏លែងឲ្យបើវិបៅសិនដោះគូហើយនៅតែមិនចង់រស់ហ្នឹងកូនខ្លះងាប់ទៀតណាញោមអត់រស់តែញោមសម័យនោះញោមឆ្លងបានឥឡូវឆ្លងបានវះតមុនគឺធម្មជាតិត្មងអត់វះទេឈឺចាប់វេទនាដែលបុរាណលោកថាឈាមហូរជាធ្លុបសុកមកជារណ្ដៅមិនចឹងហ្នឹងញាតិអូនតែកុំឲ្យថាលោកកាកដាជាទេខុសបាទអានឹងចឹងចឹងទន្លេធំដីដោះពេលដែលឆ្លងរួចផុតទន្លេយកដុំដីមកដុំហ្នឹងដល់ផុតទន្លេហើយចាប់ដើមកំពីផុសតាកំពីផុសតិចទៀតអាចារ្យឈួតហ่ะសំទោសអាចារ្យណាមែនអាចារ្យនឹងទេណាទៅលើអាចារ្យឈួតលេងសំឡក់លោកហ្មងដំដីនឹងផុតតលេហើយកាលណាដំដីនឹងផុតតលេគឺកំពីផុសពាក្យថាកំពីផុសបានន័យទៅវាផុសឯងណាញោមគឺសំដៅលើម៉ែឪចេះដូចខ្លួនឯងនឹងចេះពីកពីមកចឹងកូនណាកូនឯងស្រីណាកូនយើងកូនស្រីកុំសើចលើពេកកូនវាខាតលាក់កាលមុនមិនចេះសោះស្រាប់តបានកូនមកដូចចេញមកពីកពីទៅមកអាហ្នឹងហាហាកពីផុសយកអីនេះចេញមកចឹងទៅមកកូនណាយើងប្រុសកូនសសតទ្រុំប្រទេសជាតិណាកូនកុំផឹកខ្លាំងពេកផឹកល្មមទៅបង្ហៀនត្រួតត្រងសង្គមជាតិសាសនាណាកូនចេះមកល្មមដល់ចេះវិណា
ើងជាក្មេងនិយាយមួយចាស់បាទចាស់ឲ្យលំតូនណាកូនឃើញឃើញកពីផុសចេញមកហើយខ្ញុំមែនទេញាតិខ្ញុំធ្លាប់ប្រាប់ចឹងហ៎ធ្លាប់ប្រាប់កូនចឹងហ៎ណាឲ្យលំតូនកូនគាត់ចាស់អាជំនាបសួរគេធ្វើអញ្ចេះអោនគេធ្វើអញ្ចេះអាជួបចាស់គេដោះមុខគេអោនចេះដូចញោមនោះចេះចេញពីកពីមកហ្មងកាលមុនអត់ចេះសោះហ្មងចាប់តែបានមកដុំដីមកដុំឡើងឆ្លងផុតទលេចេះយកមកហ្មងមែនទេញាតិខ្ញុំហើយញោមចេះចឹងមែនអត់ហើយចាក់កាន់នៅកំមុំញោមខ្វល់លើពាក្យចឹងចឹងហ៎អត់ខ្វល់ទេមែនទេអត់ខ្វល់ទេប៉ុន្តែស្រាប់តែលពេលបានដីមកដុំឆ្លងផុតទលេញោមចេះមកហ្មងផុសចេញពីកពីមកហ្មងពេលខ្លះផុសផុសតើមែនទេនឹងនិយាយពីថាទេដូចលោកចឹងទេដូចលោកចឹងយាយយាយឥឡូវមិនដឹងហើយបើតែយាយយាយសម័យមុនអត់បានទេឲ្យតែរៀងលៀបមកសៅរៀងក្រាស់បន្តិចចាប់ដើមល្អូណែណែគេហៅនាងសៅក្រាស់ណាចៅកុំលៀបអញ្ចឹងណាស្រីអត់ល្អណែកាន់តែស្លៀកខោត្រឹមកផ្លូវតិចអូយតឹងធូកណាស់យកគេអញយកចោលអស់ហើយបើឥឡូវលែងនិយាយលែងបានគេស្លៀកគ្រប់គ្នាមែនចឹងហ្អែងយាយនេះមែនមែនយាយនេះហ្នឹងកំមុននិយាយចឹងល្អអើយល្អនិយាយពីថាចៅស្រីកូនស្រីណាញ៉ែញ៉ៃអីគឺថាចំម៉ែចេញពីពីកពីផុសហ្នឹងមកល្អលោខ្លាចកូនហ្នឹងវាមិនល្អចំណាយមាត់ញាតមែនទេយាយនេះណាហើយញោមចេះចេះផុសផុសមកពីកពីហ្នឹងណាចេះពីកពីហ្នឹងណាចឹងបានថាមិនធម្មតាទេញាតញោមមិនដែលចេះសោះបែរទៅជាចេះមែនទេញាតញោមទូលមានទាំងច្បាប់ទម្លាប់ទាំងការរស់នៅទាំងរបៀបហូបចុកទាំងរបៀបលាងឆ្នាំងទាំងរបៀបលាងចានទាំងរបៀបបត់ភួយទាំងរបៀបបត់មុំទាំងរបៀបបោកភួយបោកមុំនឹងចេះមកពីណាក៏មិនអត់សូវខ្វល់ចាប់ដល់មានកូនចេះហ្មងមែនទេញាតញោមអានឹងថានឹងគេហៅថាកំពីបផុសចាចាឈួតគិតម៉េចអាចារ្យអាចារ្យមែនលើអាចារ្យដឹកនាំប៉ុនទេណាពាក្យអាចារ្យអាចារ្យក្នុងភាសាពុទ្ធសាសនានឹងចង់បញ្ជាក់ថាពុបពីអាចារ្យពុបពីអាចារ្យមកពីពុបៈនឹងអាចារ្យគឺសំដៅលើអាចារ្យខាងដើមពាក្យថាអាចារ្យប្រែមកតែគ្រូលើយ៉ាងណោចឹងអាចារ្យគឺគ្រូខាងដើមចឹងញោមហ្នឹងគ្រូខាងដើមពេលខ្លះគ្រូខាងដើមប្រៀបសិស្សយើងសົບចិត្តធ្វើឈួតណាញោមពេលខ្លះគេវាយក្បាលយើងម៉ាំងឲ្យញោមខ្ជិបកូនណាញ់ឡើយចេះវាយក្បាលអើវាលន់សុំម៉ាំងហើយសើអើយគេវាយក្បាលហើយសើគំឈួតណាស់ញោមណាស់ណាស់ញោមណាស់ពេលខ្លះគេចេះចេះអាចត្រូវគ្រាប់អូចេះឲ្យវាព្រោះចេះអាចត្រូវគ្រាប់អើយអូកូនអញចេះចេះអាហ្នឹងមិនមែនជាទេគេហៅឈួតអញ្ចឹងពាក្យថាអាចារ្យឈួតគឺបានន័យអញ្ចឹងឯងញោមឯងយល់ឯងញោមមែនលោកអាចារ្យដឹកនាំបុណ្យទានតាមវត្តទេអាចារ្យគឺញោមជាពុបពាចារ្យពេលខ្លះសុខចិត្តធ្វើឈួតដើម្បីចំកូនបានរស់មែនទេញាតិញោមណាធ្វើឈួតធ្វើជា
ពីអង្គុយលើក្បាលយើងវាអង្គុយលើកយើងឲ្យវាយកក្បាលយើងបៃដូចស្គរអីអាបៃដូចស្គរវាបោកសក់យើងវានំដាក់កយើងមិនអត់ខ្វល់ញឹមសបាយពេលខ្លះហូបបាយឆ្ងាញ់ឆ្ងាញ់វារៀកមកប្រាច់មកសប្រអូនណៃកូនកំអាលម៉ែពងឆ្ងាញ់លក់តកូនអត់ខ្វល់មែនទេញ៉ាំញោមនឹងឈ្មោះនឹងអាចារ្យឈួតណាញ៉ាំញោមណាលើដែរញោមយល់ទេយល់ពាក្យហ្នឹងទេយល់ហើយហ៎ចឹងពាក្យហ្នឹងថាទន្លេធំដីដោះកំពីផុសអាចារ្យឈួតញោមយកទៅប្រាប់គេពាក្យហ្នឹងទៅប្រាប់ទៅណាប្រាប់កូនកូនទូលមានចិត្តបានទៅនៅជាសុខកូនជាទីស្រឡាញ់ពេលដែលយើងកើតទុកកើតការមិនសប្បាយចិត្តឬមានបញ្ហាជីវិតកើតឡើងវិធីដោះស្រាយដែលល្អជាទីបំផុតហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូងគឺការទូលមានចិត្តយើងត្រូវទូលមានចិត្តឲ្យបានល្អជាមុនទៅបន្តការដោះស្រាយបញ្ហាផ្សេងផ្សេងបានទៅតាមក្រោយរឿងខ្លះគ្រាន់តែទូលមានចិត្តបានប៉ុណ្ណឹងគ្រប់រឿងក៏បញ្ចប់ហើយស្រេចបើយើងមិនទូលមានចិត្តជាមុនទេរួចហើយមកដោះស្រាយបញ្ហាវាអាចធ្វើឲ្យរត់ទៅលំបាកព្រោះថាបើយើងមិនបានទូលមានចិត្តទេនោះយើងត្រូវដោះស្រាយបញ្ហាដោយលោភៈទោសៈមោហៈឬដោយកាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតជាពិតប្រាកដណាស់វិធីទូលមានចិត្តគឺក្បីតាំងសតិបានល្អរំសាយនៅភាពមូមងក្នុងចិត្តពិចារណាទៅតាមការពិតឲ្យបានល្អិតល្អន់ពិនិត្យសាចុះសាឡើងរឿងដែលកើតឡើងមើលឲ្យឃើញជាការពិតតើរឿងឬបញ្ហាដែលកើតឡើងនោះវាកើតឡើងដោយយើងតែម្នាក់ឯងឬក៏ដោយអ្នកដទៃផងដែរគិតមើលឃើញអ្នកដទៃខ្លះក៏គេមានបញ្ហាធំដុំខ្លាំងជាងយើងទៅទៀតហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតាគ្រប់ជីវិតមែនឬមិនមែនបើយើងគិតទៀងទាត់ពិចារណាសពគ្រប់ឃើញច្បាស់តាមចតិរបស់សង្ខារឃើញថាវាជារឿងក្នុងលោកនិងជារឿងរបស់លោកដូចនេះឈ្មោះថាយើងមើលឃើញសេចក្តីពិតមានហេតុផលបរមត្តត្រឹមត្រូវលុះដល់យើងបានជួបសេចក្តីពិតឲ្យខ្លួនឯងហើយក៏នឹងចូលដល់ការទូមានចិត្តបានហើយលទ្ធផលរឿងធំក៏คล้ายទៅជារឿងតូចចំណែករឿងតូចក៏คล้ายទៅជាអត់មានរឿងអីហើយយើងក៏បានសប្បាយចិត្តព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួនតូនហើយដែលសេចក្តីទុកកង្វល់នោះវាកើតឡើងនៅក្នុងចិត្តព្រោះចិត្តនឹងឯងដែលព្រមទទួលយករឿងហ្នឹងមកប្រកាន់ទុកដោយសេចក្តីប្រកាន់នឹងទុកកង្វល់សពគ្រប់ទៅបានអាស្រ័យនៅនឹងចិត្តនឹងឯងក្តីទុកវានៅចិត្តបានយ៉ាងស្រួលព្រោះតែដីដងងឆាប់ប្រកាន់រឿងហ្នឹងដោយមិនពិចារណាហេតុផលទុកកង្វល់នៅចិត្តបានស្រួលស្រួលហ្នឹងយើងអាចនិយាយបានថានៅបានតាមសប្បាយប៉ុន្តែចិត្តខ្លួនឯងដែលនៅជាមួយនឹងទុកកង្វល់វារមែងជាទុកនេះព្រោះហេតុតែចិត្តនឹងព្រមទទួលយកទុករែកទុកទូលទុកនឹងឯងបើចិត្តយើងមិនព្រមទទួលទុកមិនចាប់យកសេចក្តីទុកមកទុកដាក់ទេតើចិត្តយើងនឹងវាទុកយ៉ាងម៉េចទៅដាក់ចុះវាស្រាលតាមពិតតែកូនបានយល់ដឹងទៅធួតើមានការលះបង់ជាកិច្ចការងាររបស់ចិត្តសំខាន់ដែលបានអប់រំទូលមានចិត្តថាយកការលះបង់ជាសេចក្តីសម្រេចនៅជាសពដោយការមិនប្រកាន់នឹងពាក្យថាទូលមានចិត្តគឺចម្រើនបញ្ញាឲ្យមាននៅក្នុងចិត្តនឹងឯងបើចិត្តអត់បញ្ញាគឺដូចពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍មានតែការអត់អាហារជាដើមចឹងទៅ
េមិនលក់ប៉ះមិនហើយអញ្ចឹងបើកូនមិនត្រូវការយកសេចក្តីទុកមកដាក់ក្នុងចិត្តទេកូនត្រូវវត្តខាត់ឲ្យមានបញ្ញាយល់ដឹងហេតុផលក្នុងលោកតាមសេចក្តីពិតជាការទូលមានចិត្តឲ្យបានកំខានដែរដោយចិត្តនិយមធម្មតាទំនៀមរបស់ចិត្តឧបសម្បនសាលហ្នឹងជាកម្មវិច័យឲ្យមានវិបាកជាសពនិងជាឧបនិស័យនៃលោកតរៈធัวដូច្នេះយើងបានរស់នៅមួយថ្ងៃហើយមិនដឹងជាថាមានកិច្ចការងារអីសំខាន់ជាងការដែលសន្សំប៉ុននៅក្នុងចិត្តសន្តានកិច្ចការងារព្រះពុទ្ធអង្គគ្រប់គ្រងហើយគឺពិសេសក្នុងការដែលព្រះអង្គដែលអ្នកប្រាជ្ញសន្សំប៉ុនបន្តិចម្ដងបន្តិចម្ដងដូច្នេះកុំឲ្យខ្លាចប៉ុនព្រោះអ្នកប្រាជ្ញសន្សំប៉ុនការសន្សំប៉ុននាំមកនូវសេចក្តីសុខនឹងគឺជាព្រះពុទ្ធរេការតែអ្នកសន្សំប៉ុនគឺជាអ្នកប្រាជ្ញយើងខ្លាចតែរឿងល្ងងអ្នកប្រាជ្ញថាធ្វើអីអីដោយមាតីដោយបញ្ញាកុំឲ្យខ្លាចប៉ុនព្រោះប៉ុនជាឈ្មោះនៃសេចក្តីសុខរួចផុតចាកទុក្ខព្រោះទៅដោយសម្មាបដិបត្តិព្រោះមានព្រះនិព្វានជាទិសដៅយ៉ាងប៉ុនចូលមកក្នុងចិត្តហ្នឹងប្រសើរជាងទេវតាសន្ធិដ្ឋបានសេចក្តីសុខតាន់ពេលវេលាហើយថាចិត្តក្តៅចិត្តរួញរាដែលបានប៉ុនហ្នឹងជាជាធ្វើឲ្យមានឆន្ទៈក្នុងវិសាលធម៌ទៅមានសេចក្តីសុខសប្បាយសម្ដោះប្រោះបណីអធិស្ស្រ័យឲ្យអភ័យមិនជាប់ដោយគំនុំពីវេរៈហើយគឺមានសេចក្តីសុខភាសាពំពោះដែលទៅជាព្រះព្រំបកបដោយព្រំវិហារធម៌លើសត្វលោកចឹងទី4អនុមោទនាទទួលប៉ុនមានបំចូលទៅនៅក្នុងចិត្តប្រសើរជាងទេវតាស្ថិតក្នុងខ្លួនទៅទៀតព្រោះដោយចិត្តសន្តានសន្សំនៅបំវសាលហ្នឹងដោយចិត្តនិយមធម្មតាទំនៀមរបស់ចិត្តសន្សំបំវសាលហ្នឹងជាកម្មវិច័យឲ្យមានវិបាកជាសពនិងជាឧបនិស័យនៃលោកតរៈធัวដូច្នេះយើងបានរស់នៅមួយថ្ងៃហើយមិនដឹងជាថាមានកិច្ចការងារអីសំខាន់ជាងការដែលសន្សំប៉ុននៅក្នុងចិត្តសន្តានកិច្ចការងារព្រះពុទ្ធអង្គគ្រប់គ្រងហើយគឺពិសេសក្នុងការដែលព្រះអង្គតែងអ្នកប្រាជ្ញសន្សំប៉ុនបន្តិចម្ដងបន្តិចម្ដងដូច្នេះកុំឲ្យខ្លាចប៉ុនព្រោះអ្នកប្រាជ្ញសន្សំប៉ុនការសន្សំប៉ុននាំមកនូវសេចក្តីសុខនឹងគឺជាព្រះពុទ្ធរេការអ្នកសន្សំប៉ុនគឺជាអ្នកប្រាជ្ញយើងខ្លាចតែរឿងល្ងងអ្នកប្រាជ្ញគឺថាធ្វើអីអីដោយមាតីដោយបញ្ញាកុំឲ្យខ្លាចប៉ុនព្រោះប៉ុនជាឈ្មោះនៃសេចក្តីសុខរួចផុតចាកទុក្ខព្រោះទៅដោយសម្មាបដិបត្តិព្រោះមានព្រះនិព្វានជាទិសដៅយ៉ាងប៉ុនចូលមកក្នុងចិត្តហ្នឹងប្រសើរជាងទេវតាសន្ធិដ្ឋបានសេចក្តីសុខតាន់ពេលវេលាហើយថាចិត្តក្តៅចិត្តរួញរាព្រោះតែបានប៉ុនហ្នឹងជាជាធ្វើឲ្យមានឆន្ទៈក្នុងវិសាលធម៌ទៅមានសេចក្តីសុខសប្បាយសម្ដោះប្រោះបណីអធិស្ស្រ័យឲ្យអភ័យ
មិនជាប់ដោយគំនុំពីវរៈហើយគឺមានសេចក្តីសុខប្រសើរពងពោះដូចជាព្រះព្រំប្រកបដោយព្រំវិហារធម៌លើសត្វលោកចឹងទី4អនុមោទនាទទួលបុណ្យ